ហេតុអ្វីដែលយើងត្រូវដាក់ thumbnail បងប្អូនបាន thumbnail គឺជាភាពតាក់ទាញនៅលើផ្ទាំងវីដេអូរបស់បងបងប្អូនដើម្បីឲ្យអ្នកមើលគាត់មានការចាប់អារម្មណ៍បាទអញ្ចឹងគឺសំខាន់មែនទែននៅពេលដែលយើងរៀបចំ thumbnail ដាក់នៅលើវីដេអូដើម្បីឲ្យមានភាពតាក់ទាញឲ្យងាយស្រួលសម្រាប់បងប្អូនអ្នកដែលគាត់បាទស្វែងរកនៅវិធីរកដំណោះស្រាយអញ្ចឹងថ្ងៃនេះយើងធ្វើធ្វើ thumbnail ដាក់ thumbnail នៅលើវីដេអូរបស់យើងគឺជារឿងសំខាន់ដែលបងប្អូនដែលកំពុងតែធ្វើ YouTube បាទអញ្ចឹងកុំឲ្យខាតពេលវេលាយូរបាទយើងចូលទៅបាទពីចូលទៅមើលពីរបៀបក្នុងការដាក់ thumbnail ទាំងអស់គ្នាណាបាទអញ្ចឹង OK មកដល់កន្លែងនេះបងប្អូនឃើញអត់មើលលើក្នុងទម្រង់ទូរស័ព្ទដៃបងប្អូនបាទកុំភ្លេចយើងចូលទៅ upload ឬក៏ទៅ download បាទ YouTube មកសិនណាបើសិនជាអ្នកថ្មីអត់មាន YouTube ទៅ down មកសិនបាទអញ្ចឹងថ្ងៃនេះយើងប្រាប់នៅកម្មវិធី2ណាទី1កម្មវិធី YouTube បាទទី2កម្មវិធី YT Studio នេះដែលខ្ញុំដាក់ស្លាកពណ៌ក្រហមឲ្យបងប្អូនឃើញណាបាទស្លាកពណ៌ក្រហមនេះបងប្អូនចូលទៅ down វាឡើងមកណាអ្នកដែលមិនទាន់មានទៅ down មកតែអ្នកមានហើយយើងមើលគំរូបាទ OK អញ្ចឹងនៅពេលដែលយើង down មកបានហើយណាតម្លើងមកវារួចហើយបងប្អូនចុចដំបូងណាដើម្បីដាក់ thumbnail បានចុចទៅ YT Studio នឹងមកបាទចុចពឹបអញ្ចឹងឡើងមកតម្រងបែបនេះនៅពេលដែលឡើងមកតម្រងបែបនេះបងប្អូនបាទយើងកុំភ្លេចមើលណាបាទនេះគឺជា channel YouTube របស់ខ្ញុំថ្មីដែលខ្ញុំទើបតែបង្កើតហើយក៏អត់ទាន់មានអ្នក Subscribe ច្រើនហើយក៏អត់ទាន់បាន upload វីដេអូច្រើនទៅក្នុង channel មួយនេះដែរណាបាទ OK អញ្ចឹងបងប្អូនសូមចុចជួយ Subscribe ទៅលើ channel មួយនេះផងណាបាទដែលខ្ញុំកំពុងតែបង្រៀននេះបាទបាទឈ្មោះថាច័ន្ទនីឆនណាបាទ OK អញ្ចឹងបងប្អូនមើលមើលកន្លែងនេះក្រឡេកមកមើលផ្ទាំងខាងក្រោមដើម្បីដាក់ thumbnail បានបងប្អូនក្រឡេកមកមើលផ្ទាំងខាងក្រោមបាទខាងក្រោមណាបាទអឺដាក់កន្លែងពាក្យថា content ណាដែលមានស្លាកពណ៌ក្រហមនេះបាទចូលមកបែបនេះបងប្អូននឹងឃើញតម្រងវីដេអូដែលបងប្អូនបាន upload ចូលបាទអញ្ចឹងវានៅកន្លែងនេះបាទអញ្ចឹងវីដេអូ upload រួចហើយបាទដើម្បីកែសម្រួលវាទៅដាក់ thumbnail បងប្អូនត្រូវតែរើសយកវីដេអូដែលបងប្អូនមិនទាន់បានដាក់ thumbnail ណាបាទអញ្ចឹងយើងដើម្បីដាក់យើងចូលទៅលើវីដេអូហ្នឹងមកនេះដូចខ្ញុំវីដេអូដែលខ្ញុំធ្វើការបង្រៀនណាបាទតើទៅនឹងជួយធ្វើឲ្យកម្មវិធីដើរលឿនអញ្ចឹងខ្ញុំចុចលើវីដេអូហ្នឹងមកបាទចុចមកដល់តម្រងបែបនេះបងប្អូនសូមក្រឡេកមកមើលបាទនៅតម្រងខាងលើយើងមានអឺសញ្ញាប៊ិចបាទមានសញ្ញាប៊ិចណាអញ្ចឹងខ្ញុំដាក់ស្លាកសញ្ញាខាងលើបងប្អូនចូលទៅមើលទៅណាបាទចុចសញ្ញាប៊ិចខាងលើនឹងមកពឹបអញ្ចឹងបងប្អូនមកដល់ចំណុចនេះបងប្អូនកុំភ្លេចចុចសញ្ញាប៊ិចមួយទៀតមកដើម្បីដាក់ thumbnail យើងបានណាណាបាទចុចមួយទៀតមកអាពឹបអញ្ចឹងនៅពេលដែលយើងចុចហើយបាទចុចរួចហើយបងប្អូនក្រឡេកមកមើលណារើសរូបដែលយើងបានធ្វើរួចណា thumbnail អាអញ្ចឹងបងប្អូនត្រូវរើស thumbnail ប្រភេទណាដែលបងប្អូនដាក់ទៅលើវីដេអូដែលបងប្អូនកំពុងតែធ្វើណាដូចខ្ញុំខ្ញុំរើស thumbnail មួយនេះដែលខ្ញុំបានធ្វើរួចហើយណារូបភាពដែលខ្ញុំបានធ្វើរួចស្រេចបាទវាមានភាពតាក់ទាញហើយបាទងាយណាបាទអញ្ចឹង thumbnail យើងមិនមែនចេះតែធ្វើទេណាបងប្អូនបាទយើងធ្វើត្រូវបាទឲ្យត្រូវជាមួយនឹងវីដេអូរបស់យើងណាបាទអត់មានធ្វើឲ្យវាខុសបាទបើន័យថាចាក់ប្រធានណាបាទអញ្ចឹងអានេះខ្ញុំបាទ OK តាក់ទងនឹងកុំព្យូទ័រហើយខ្ញុំ screen មកបាទខ្ញុំយកមកធ្វើជាអឺ thumbnail ណាបាទឬក៏ក្របវីដេអូខាងលើបាទបាទនេះអញ្ចឹងមកដល់តម្រងបែបនេះបងប្អូនកុំភ្លេចចុច done ណាចុច done ខាងលើខាងស្ដាំដៃបន្ទាប់មកបងប្អូនក្រឡេកទៅមើលបន្ទាប់នេះអាកន្លែងអឺសញ្ញាពណ៌ក្រហមបែបនេះបងប្អូនត្រូវរើសណាដើម្បីឲ្យវាវីដេអូរបស់យើងបាទបើកទៅសាធារណៈឬក៏ឲ្យទលំទលាយណាបាទអញ្ចឹងបងប្អូនត្រូវរើសពាក្យថា public កន្លែងនេះខ្ញុំចង់ឲ្យបងប្អូនមុនផុសគឺត្រូវត្រួតពិនិត្យមើលសិនណាបាទត្រួតពិនិត្យមើលសិនថាវាមានអីខ្លះអញ្ចឹងយើងយក public មក tick វាមកអាចុចចំកន្លែងហ្នឹងមករួចមកចុចរួចហើយបងប្អូនចុចសញ្ញាពណ៌ព្រួញក្រហមបាទថយណាបន្ទាប់មកបងប្អូនមើលអាចំណុចមួយនេះរូបមនុស្សបងប្អូនកុំភ្លេចយកខាងក្រោមណាខាងលើគឺសម្រាប់ក្មេងខាងក្រោមគឺសម្រាប់មនុស្សចាស់ណាបើន័យថាវីដេអូយើងសម្រាប់មនុស្សចាស់ហើយថយមកបាទថយសិនមកអាចុចឲ្យថយថយយកខាងក្រោមយក text បាទ add text ណាអញ្ចឹងចុចកន្លែងនេះបងប្អូនដាក់ទៅតាមអ្វីដែលបងប្អូនបាទចង់ ចង់បានណាបាទចំណងជើងឬក៏អត្តន័យបាទតាក់ទងជាមួយនឹងអ្វីដែលបងប្អូនចង់ដាក់អញ្ចឹងដូចជាវីដេអូនេះអញ្ចឹងខ្ញុំដាក់ដំណោះស្រាយបញ្ហាលើកុំព្យូទ័រដើរយឺតប៉ុន្តែក្នុងនោះខ្ញុំសរសេរអក្សរខុសណាអធ្យាស្រ័យចាំខ្ញុំចូលតកែតាមក្រោយណាបាទអញ្ចឹងអត់អីទេណាយើងអាចកែសម្រួលបានបន្ទាប់មកបងប្អូនចុចសញ្ញាព្រួញថយណាបាទថយទៅក្រោយវិញសិនបាទថយទៅក្រោយហើយបាទបន្ទាប់មកយើងចុច save ហើយវាឡើងមកតម្រងបែបនេះនៅពេលដែលវាឡើងមកតម្រងបែបនេះបងប្អូនឃើញអត់មានន័យថាវីដេអូរបស់យើងបាន upload បាន100%ហើយបាទបានដាក់ thumbnail រួចរាល់បាទអញ្ចឹងបងប្អូនសូមជួយចុច subscribe ទៅលើ channel YouTube ខ្ញុំម្នាក់មួយផងណាដើម្បីទទួលបានវីដេអូចែករំលែកបន្តអរគុណច្រើនសម្រាប់ការគាំទ្របាទ bye bye.